ូមស្វាគមន៍មកកាន់គម្រោង Orchid The Palace ដែលជាបេះដូងនៃគម្រោង Orchid The Botanic City ផ្លូវជាតិ 6A ផ្លូវរត់ 20 ម៉ែត្រឆ្ពោះទៅកាន់វិមានឈ្នះឈ្នះនិងផ្សារទំនើប Macro 2គម្រោង Orchid The Palace ដែលមានភាពមមាញឹកក្នុងការសាងសង់លើផ្ទៃដីទំហំជាង24ហិកតាមានម៉ូតផ្ទះវីឡា3ប្រភេទគឺវីឡាជាប់មាត់បឹង The Impress Lake និងវីឡាភ្លួង The Impress Twin វីឡាទូល The Impress ដោយលោកលោកស្រីបានជ្រាបហើយថាលក្ខណៈពិសេសរបស់គម្រោងនេះគឺហេដ្ឋារចនាសម្ព័ន្ធដ៏សម្បូរបែបដែលរាប់ចាប់ពីផ្លូវបេតុងត្រាកៅស៊ូស្ទង់ដាក់ខ្ពស់បឹងសុផានិមិត្តនិងសួនដ៏មានទំហំជាង4ហិកតាអំពាត់ដោយរុក្ខជាតិនិងសួនច្បារបៃតងដ៏ស្រស់បំព្រងសម្រាប់លំហែកាយនិងមុតផ្ទះទំនើបបែប Classic ជាមួយគុណភាពសំណង់ស្តង់ដារខ្ពស់ហើយមកដល់បច្ចុប្បន្នការសាងសង់គម្រោងនេះកំពុងតែដំណើរការទៅយ៉ាងរលូនសម្រាប់បានលទ្ធផលមួយចំនួនដូចជាបឹងសុផានិមិត្តត្រូវបានកែជីកនិងក្រាកៅស៊ូរួមចាំការបង្ហូរទឹកចូលនិងការលម្អដោយសួនរុក្ខជាតិបៃតងតែប៉ុណ្ណោះរីឯផ្លូវនិងប្រព័ន្ធលូបង្ហូរទឹកក្នុងគម្រោងកំពុងតែត្រូវបានសាងសង់ហើយសំណង់គេហដ្ឋានត្រូវបានកំពុងសាងសង់យ៉ាងសស្រាក់សស្រាំមកដល់លំពេនេះគេហដ្ឋាននីមួយនីមួយសម្រាប់បានទ្រង់ផ្ទះជាមួយបេតុងប្លង់សេ2ជាន់រួមទាំងការបុកជញ្ជាំងនិងប្រព័ន្ធទិយោទឹកស្អាតនិងប្រព័ន្ធបង្ហូរបញ្ចេញកាកសំណល់រួចរាល់ទាំងនេះគឺជាបច្ចុប្បន្នភាពគេហដ្ឋានរបស់លោកលោកស្រីដែលបានកក់ជាមួយនឹងគម្រោង Orchid The Palace សម្រាប់លោកលោកស្រីដែលចាប់អារម្មណ៍គេហដ្ឋានវីឡា Orchid The Palaceយើងខ្ញុំសូមគ្រប់អញ្ជើញលោកលោកស្រីទស្សនាផ្ទះគំរូដែលមាននៅក្នុងគម្រោងរួចជាស្រេចសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងលេខទូរស័ព្ទ098 733 333